ស្ដីបងប្អូនថ្ងៃទី27 ខែតុលាឆ្នាំ2025នេះខ្ញុំការមូសាំងឃីងមហាសាលយើងមកមើលបន្ទាប់ពីយើងប្រើជាក្របត្របាតសំធម្មពលបញ្ចេញផ្កាមកយើងមូសាំងឃីងនេះគឺយើងបានប្រើជាមួយពពុះសានក៏ពិសេសដែរពពុះបាក់ក្លបូត្រាសូលហើយយើងប្រើបានមួយជើងហើយឥឡូវវាយើងមិនទាន់បានប្រើពេញលេញផងឥឡូវវាចាប់ផ្ដើមមកអ្នកការខ្លះហើយវាមិនជាច្រើននេះទេមិនតែវាចាប់ផ្ដើមហើបមកហើយចាប់ផ្ដើមហើបមកហើយនេះចាប់ផ្ដើមពេចមកខ្លះវាមិនទាន់បានច្រើនទេព្រោះយើងទៅប្រើបានរយៈពេលវាជាអត់ដល់10ថ្ងៃផងហើយយើងក៏មិនទាន់បានជំរុះក្តៀងដែរហើយយើងប្រើបាក់ក្លនេះគឺយើងប្រើទៅលើក្តៀងអត់ប្រើលើស្លឹកខាងក្រៅឬក៏មេឃទាំងស្រុងទេគឺដើម្បីឲ្យក្តៀងនេះវាទៅរងគ្រោះជំនួសទីទៅនឹងការប្រើប្រាស់សារធាតុបាក់ក្លបូត្រាសូលសម្រាប់មូសាំងឃីងឆ្នាំនេះស្លឹកយើងធ្វើបានល្អជាងឆ្នាំទៅវាមានស្លឹកច្រើនហើយមេឃខាងចុងក៏លេងងាប់ទៀតដែរកាលពីឆ្នាំទៅភាគច្រើនគឺងាប់ស្លឹកខាងចុងតែឆ្នាំនេះយើងបានប្រើរូបមន្តពិសេសដើម្បីបញ្ចូលទៅឲ្យវាគឺថាស្លឹកចេញមកបានច្រើនស្លឹកស្អាតស្លឹកច្រើនពេញហើយឆ្នាំនេះក៏យើងធ្វើបានស្លឹក3វគ្គពេញលេញដែរឆ្នាំទៅគឺអត់បានទេយើងបានតែមួយស្លឹកដោយសារតែការប្រមូលផលរៀងយឺតហើយឆ្នាំនេះយើងបានប្រមូលផលទាន់រដូវយើងបានរៀបចំពីដើមដៃមកបានគ្រប់ពេញលេញហើយសម្រាប់ដើមនេះឈឺក៏យើងបានព្យាបាលជាអស់ហើយដែរបងប្អូន